បង្គោលខៀវស្លៀកខោពណ៌ខៀវឆ្នូតសអាយុ24ឆ្នាំកម្ពស់1ម៉ែត្រ69ទម្ងន់71.7គីឡូក្រាមធ្លាប់ប្រកួតចំនួន104ដងឈ្នះ92ដងចាញ់9ដងស្មើ3ដងផ្ដួលដៃគូប្រកួតឲ្យសន្លប់40ដងជាកីឡាករមកពីក្លឹបប្រដាល់កងពលតូចអន្តរាគមន៍លេខ8ភ្នំទ្រាំស្រុកកំណើតនៅភូមិអូតក1ឃុំទួលតាឯកស្រុកបាត់ដំបងខេត្តបាត់ដំបងគ្រូបង្ហាត់លោកកែវសំអាងលោកលោកស្រីជានាងកញ្ញាសូមណែនាំឲ្យស្គាល់កែងឆេះជើងរន្ទះកណ្ដាប់ដៃស្រីគ្លៀនជ័យជំនះកែវរំចង់ In the blue corner, wearing the blue gloves and the blue trunks, 24 years old, 169 centimeters tall, and weighing in at 71.7 kilograms, with a professional record of 104 fights, 92 victories, 9 losses, 3 draws, with 40 victories coming by way of knockout. Trained by Kiao Samang at the 8th Mountain Brigade Boxing Club from Battambang District, Battambang Province, with elbows of fire and knees of thunder, Kiao Ramchong! សូមអញ្ជើញគណៈកម្មការរៀបចំការប្រកួត បាទប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រី4គូកន្លងមកទៅបាទកន្លងមកហើយគឺកម្ពុជាឈ្នះ2និងបរាជ័យ2ឥឡូវនេះចូលដល់ការប្រកួតបង្គូអន្តរជាតិស្ថិតនៅក្នុងគូទី5រវាងកីឡាករបង្គោលក្រហមធីរពង្សសែងដែងរបស់ព្រះរាជាណាចក្រថៃប្រកួតជាមួយនឹងកីឡាកររបស់កម្ពុជាគឺកែវរំចង់បាទខ្ញុំបាទមានប្រវត្តិខ្លះៗអំពីកែវរំចង់បាទកែវរំចង់បច្ចុប្បន្ននេះមានខ្សែក្រវ៉ាត់ជាច្រើនដូចជាសប្តាហ៍ថ្ងៃជាម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់67គីឡូក្រាមដោយកែវរំចង់ប្រកួតដណ្ដើមបានពីឡុងសវណ្ណឌឿនក្រោយមកជ័យកសលសុំវាយដណ្ដើមប៉ុន្តែមិនបានសម្រេចទេកែវរំចង់ក៏ជាម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់69គីឡូក្រាមផងដែរដែលដណ្ដើមបានពីកីឡាករអូតពូថងបាទក្រោយមកទៀតបាទចូលដល់ឆ្នាំ2012ខែ3ដែលជាត្រូវខែបាទចំខែមីនាបាទកែវរំចង់បានទៅប្រទេសបារាំងបានវាយដណ្ដើមខ្សែក្រវ៉ាត់64គីឡូក្រាមរំលងបានមួយខែចូលដល់ខែទៅប្រទេសបារាំងមួយសាទៀតវាយដណ្ដើមបានខ្សែក្រវ៉ាត់67គីឡូក្រាមនៅឯប្រទេសបារាំងបច្ចុប្បន្នបាទកែវរំចង់មានប្រវត្តិជោគជ័យជាច្រើនដោយកែវរំចង់ធ្លាប់យកឈ្នះកីឡាករជើងខ្លាំងមួយចំនួនរបស់កម្ពុជារួចមកហើយដែលក្នុងនោះធ្លាប់វាយឈ្នះជ័យកុសលចំនួន2ដងឈ្នះអូទូថងម្ដងឈ្នះនួនសូរិយាចំនួន1ដងហើយក៏ធ្លាប់ឈ្នះឡៅស៊ីណាន់ម្ដងឈ្នះម៉ៃសុជាតិនិងឈ្នះកីឡាករពេជ្រសីហាជាដើមបាទនេះគឺជាប្រវត្តិខ្លះៗរបស់កែវរំចង់រីឯកីឡាករមកពីប្រទេសថៃវិញធីរពង្សសៀងដែងបាទកីឡាក្រុមនេះគឺជាជើងខ្លាំងមួយរូបផងដែរដែលនៅក្នុងប្រទេសថៃស្ថិតនៅកោះសាមុយពីព្រោះកោះសាមុយគឺជាកោះមួយដែលប្រមូលផ្ដុំកីឡាករខ្លាំងៗរបស់ថៃនិងកីឡាករបរទេសផងដែរការថ្វាយបង្គំគ្រូរបស់ បាទកីឡាករទាំងពីររូបក៏បានបញ្ចប់លោកអាញាកណ្ដាលមាសសុគីបាទកំពុងតែផ្ដល់លក្ខន្តិកៈខ្លីៗជូនកីឡាករទាំងពីរបាទពិសេសគឺដួលហាមថែមនិងហាមទាត់ចំត្រឡោក បាទសម្រាប់អូនកែវចំអញ្ចឹងដែរខ្លួនប្រកួតឲ្យឡងដល់ចាប់ពីទឹកទី1ដល់ទឹកទី3បាទមួយលេខរៀងពីក្រុមហ៊ុនស្រាផែនដី បាទសម្រាប់ការប្រកួតគូទី5នេះប្រសិនបើកើរំចង់ឈ្នះគឺកម្ពុជាឈ្នះ3រូបហើយ គូថ្ងៃទី5ទឹកទី1អរគុណ បាទសូមអញ្ជើញតាមដានទស្សនាការប្រកួតគូអន្តរជាតិទី5ទឹកទី1បង្គោលក្រហមកីឡាករធីរពងសែងដេងប៉ះជាមួយនឹងកីឡាករកម្ពុជាគឺកៅរំចង់ចលនាស្ដាំមួយរបស់កៅរំចង់ដងស្ដាំទាត់ទៅខាងក្រោមបាទសែងដេងថ្ងៃនេះលាបក្រែមក្រហមមែនទែនទាត់ឆ្វេងទាត់ស្ដាំបាទទឹកទី1ចាប់តាមក្តៅបើសិនហើយ អូឆ្វេងដល់គួទឹកការចង់ឌូដងទៅកៃកាត់ដល់ជោគហើយឆ្វេងមួយតែតែក្រុមទឹកទី1អូយសំលេងហូចាប់ដើមលន់រំពងមកហើយគាត់ខាងក្រោមរំចង់ដល់ចូលរំចង់ឆ្វេងស្ដាំអូយបាទដល់ឆ្វេងទៅវិញដោយសែងដែងកីឡាកររបស់ថៃញ៉ាំតិចតាំងធំរៀងខ្លួន បាទមុននេះបន្តិចគឺព្យាយាមសាកល្បងដោយប្រើក្តាប់ដៃធ្ងន់ធ្ងរនឹងរន្ទះយើងធ្ងន់ធ្ងរស្របគ្នារំចង់ដើរចូលប្រយ័ត្នដូចគ្នាគីឡូស្ដាំដរិចមួយគាត់តាមមាត់ឆ្វេងស្ដាំមកវិញបាទកំណាប់ដៃសែងតែងរហ័សណាស់ប៉ុន្តែរំចង់ក៏មិនណយដែររហ័សដូចគ្នាទាត់ឆ្វេងទៅសងទៅសងមកអត់ទាត់ទៅខាងក្រោមរំចង់ឲ្យចុះបែងមួយអូអាសំលេងហូកើតឡើងទៀតហើយបន្ទាប់ពីការរំចង់ទាត់ខាងក្រោមឲ្យសែងតែងដូចចាប់ជើងជាប់រំចង់ឲ្យចូលឲ្យចូលអត់ទេបាទមួយមួយចិត្តតិចតិចនៅសល់ច្រើនទឹកទឹកឆ្វេងពោះទឹកអត់ញុលញុលមិនអីទេបាទទោះបីជាកែមចង់វាយឲ្យកីឡាករថៃរៀងបែកមាត់ក៏មើលឃើញដែរបាទមាត់គឺលាបក្រែមក្រហមតាំងពីមុនពួតម្លេះឆ្វេងមួយដរិចធាក់ស្ដាំដោយកែរំចង់បាទមួយគូកាន់តែប្លែកបន្តិចមួយគូកាន់តែប្លែកបន្តិចកាប់ពីខាងក្រោមរំចង់ធាក់ស្ដាំធាក់អោ ជាការពារខ្លួន មាត់ពុះទឹកមាត់ឆ្វេងដងលឿនលឿនរត់ទៅខាងក្រោមសែងដែងរំចង់ឲ្យចូលខោស្ទាត់ឆ្វេងរងជាប់អត់ញុលពោះទឹកមួយសិនដល់ស្ដាំរំចង់ពួកខោស្ដាំទៅវិញធាក់ស្ដាំចប់ជើងមាត់ឆ្វេងមាត់ឆ្វេងទៅវិញរំចង់រៀនគប់ចិត្តបន្តិចសែងដែងឆោតអូយបាទកាយវិការចកេះទុនដូចគេណអញ្ចឹងរំចង់ឲ្យចូលអូយមាត់ឆ្វេងស្ដាំអូហូយបាទ ពេលវេលាសល់តែ15វិនាទីចុងក្រោយទេក្នុងទឹកទី1ធាក់មួយជើងដល់សែងដែងរត់ចង់ដល់ចូលចលោស្ដាំធាក់ស្ដាំចាប់ជើងមាត់ឆ្វេងស្ដាំទាត់ឆ្វេងរត់ចង់ចូលពុកកញ្ចូលដូចគ្នាចប់ទឹក ការតតែពីរទីទីជួយគូប្រកួតឲ្យសម្រាប់ទឹកទី2និងទី3បាទមួយទៀតពីក្រុមហ៊ុនស្រាផែនដីជាគ្នាតែដល់គេមួយតែខំ បាទវ៉នវីវ៉ាចាប់ផ្ដើមកាច់សរសៃហើយរៀមប្រកួតគូឯកវ៉នវីវ៉ាក៏ប៉ះជាមួយនឹងកីឡាករថៃដែរបាទមកពីកោះសមុយដូចគ្នា បានទាំងឆ្ងាញ់បានទាំងពើសុភាពស្រាផែនដីរសជាតិមានន័យជ្រៅចាសសូមអរគុណវិមានភ្នំពេញលំនៅឋាននៃសុភមង្គល បាទយើងទៅទស្សនារូបភាពយឺតការពីទឹកទី1កន្លែងនេះសែងដែងកាប់ពីខាងក្រោមរំចង់សងពីខាងក្រោមទាត់ស្ដាំមួយទៀតពិឆិតបាទអត់បានចំទេបាទរូបភាពកន្លែងនេះគឺរំចង់ដើរចូលទាត់ពីជាត់ពីចំហៀងសែងដែងក៏ប្រើកំណាប់ដៃ ហើយក៏ខៅឆ្វេងរងជាប់ដូចគ្នាមិនហ៊ានមើលស្រាទេចំពោះកីឡាករថៃបាទយើងឃើញថាមាំមែនតែន សូមអរគុណ Nescafe 3 in 1 Rich and Aroma កាន់តែឈ្ងុយឆ្ងាញ់ជាងមុនជំរើសថ្មីបន្ថែមសម្រាប់អ្នកចូលចិត្តរសជាតិស្រាលឈ្ងុយឆ្ងាញ់គឺ Nescafe 3 in 1 Creamy Delight បាទត្រៀមនឹងចូលទឹកទី2ជាបន្តទៀតបាទទឹកទី1ធ្វើទស្សនិកជនមានការគាំទ្រខ្លាំងមែនទែនបាទធ្លាប់តែឃើញទឹកទី1តេះកម្លាំងគ្នាមិនដែលស្គាល់គ្នាបាទកន្លែងនេះគឺរំចង់កាប់ពីខាងក្រោមហ្សែងដេងដួលបាច់ជំហរផ្ងាក្រោយទី5ចូលដល់ទឹកទី2បង្គោលក្រហមហ្សែងដេងកីឡាកររបស់ថៃបង្គោលខៀវកែរំចង់កីឡាកររបស់កម្ពុជាបទពិសោធន៍100ដងជាងដូចគ្នាតែកែរំចង់តិចជាង16ដងទាត់ឆ្វេងមួយហ្សែងដេងរាក់ម្នាក់មកយើងរុញឲ្យថយរំចង់ចូលអីចាស់ព្រោះវាមួយមិនអីទេហ្សែងដេងសោចដាក់អត់ត្រូវទេបាទអត់ត្រូវមិនសោចទេគឺខឹងហើយទាត់ឆ្វេងដោយហ្សែងដេងរំចង់ចូលជួយស្ដាំមកអូយមិនស្រាទេណាបាទដល់ចូលមួយសាទៀតអត់ទេអត់មើលមុខសិនអត់ទាត់ស្ដាំរងអត់ចូលធាក់ស្ដាំចាប់ជើងជុកកាត់ខាងក្រោមចាប់ជើងវត្តមកដៃឆ្វេងទៅវិញបាទពួកបាទថាដៃនេះធ្ងន់គួរសមត្រៀមចូលមួយសាទៀតចលោស្ដាំសិនមកឆ្វេងផ្សេងដែរបាទទាត់ឆ្វេងខាងក្រោមរូបចង់ស្ដាំទាត់ឆ្វេងមួយទៀតកិច្ចផុតត្រូវប្រមាណសងប៉ុណ្្នឹងទៅវិញជាយឹមញុលរូបចង់ចលោឆ្វេងឆ្វេងឆ្វេងអោនមើលសិនកន្លោះប្រហោងកន្លែងណាទាត់ឆ្វេងរូបចង់ចូលវិញចលោស្ដាំអខោកស្ដាំមកវិញឆោតដៃទាត់យើងប៉ុន្តែហ្សែងដេងកិច្ចផុតអត់ធាក់មកសាទៀតចូលរំចង់ទាត់ខាងក្រោមហ្សែងដេងរំចង់ទាត់ខាងក្រោមសងបាទរំចង់ប្រាប់ថាទាត់មកអត់ខ្លាចទេស្ដាំម្ដាយកិច្ចផុតគីឡូស្ដាំធាក់អយមកវិញរំចង់ខលចូលតិចតិចបាត់ពីចំហៀងទេមិនបាត់គូទឹកទេទាត់ពីខាងក្រោមសងមកវិញរំចង់ទាត់ពីខាងក្រោយអត់ធាក់មកជើងស្ដាំចង់ធាក់ស្ដាំចូលគល់ស្គៀមហើយធាក់មួយទៀតចូលក្តារដើមទ្រូងម្ដងគាត់ទៅខាងក្រោមរំចង់កិច្ចផុតរំចង់បាត់ពោះទឹកអូសែងដែងក៏បាក់ដៃឲ្យវាយពោះទឹកថែមទៀតមកមាត់ឆ្វេងអូរំចង់ចូលហើយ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 បាត់ពោះទឹកគាត់ទៅខាងក្រោមសងមកវិញតែឆ្វេងសែងដែងមាត់ឆ្វេងបែកទឹកចាយទាត់ខាងក្រោមមាត់ឆ្វេងសោយស្ដាំធាក់ស្ដាំអូហូយបីក្បាច់អូអត់ទាន់របើកទេឲ្យទៅយ៉ាងនេះរបើកលើទាត់ទៅទាត់មកអត់បាត់ពោះទឹកសែងដែងក៏បាត់សងមាត់ឆ្វេងអាសែងដែងដើរចូលមកធាក់ស្ដាំចូលមកទៅអីមកចូលមកទៅអីទៀតជួយស្ដាំពោះទឹកអរុញថយរុញថយកាប់ពីចំហៀងកែឆ្វេងចប់ទឹកទី2អូលយមែនតើពីភេសជ្ជៈបូមកម្លាំងសូមអរគុណអ៊ុយ90ផ្ដល់ភាពភ្លឺស្រស់ស្អាតដូចចិត្តបាទយើងទៅទស្សនាមើលរូបភាពយឺតដែលកែរំចង់ប្រើពី3ក្បាច់កន្លែងនេះចូលវាយកែងឆ្វេងទាត់ពីចំហៀងបាទបាទកែងរុះភាសាភាសាប៉ុន្តែទោះបីជាយ៉ាងណាឃើញថាកីឡាករបាទសែងដេងអត់ទាន់មានស្នាមរយៈអ្វីទេទស្សនារូបភាពយឺតកន្លងបាទកន្លែងនេះអូយបាទគុំតរងជាប់ទៅសោយស្ដាំមួយបាទប្រឆិតថ្ងាសអត់បានចំពេញកណ្ដាលមុខឲ្យធាក់មកជើងចូលកណ្ដាលដើមទ្រូងមកមើលទឹកមុខសែងដេងដូចចង់ឈឺដែរបាទសូមអរគុណប្រេងរំអិលខុសស្និចផ្ដល់ភាពទុកចិត្តជានិច្ច កម្មវិធីនេះនាំមកជូនលោកអ្នកដោយសិក្ខានិយាយលោកអ្នករីករាយបានកាន់តែច្រើនជាមួយនឹងអត្រាតម្លៃពិសេស វ៉នវីបាកម្ដៅសាច់ដុំលើកចុងក្រោយហើយពីព្រោះចប់ពីគូនេះទៅត្រូវប៉ះជាមួយនឹងថៃណេឡិករបស់ព្រះរាជាណាចក្រថៃហើយគូអន្តរជាតិទី5ចូលដល់ទឹកដែនមកពីថៃគូជាវកែវចង់កីឡាកររបស់កម្ពុជាបាទតឆ្វេងប៉ះដៃរំចង់រំចង់ចូលតស្ដាំវិញអាតទៅខាងក្រោមរំចង់ឆ្វេងស្ដាំតឆ្វេងមកវិញតឆ្វេងសងរំចង់ធាក់ស្ដាំសែងដែងចាប់អត់ជាប់ទេឆោតដូចគ្នាអីយ៉ាធាក់ឲ្យថយរងចាំត្រង់រៀងខ្លួនចាប់ពីខាងក្រោមរំចង់ចលោស្ដាំម្ដាយឆ្វេងតពីខាងក្រោមសងមកវិញរំចង់ឲ្យចូលកាប់ពីខាងក្រោមអីយ៉ាមកបលរំចង់ថយតតាមអាលឿនដែរតខាងក្រោមសងទៅវិញលឿនលឿនដូចគ្នាអត់តមួយទៀតអាឲ្យទៅបើកតទៀតអីយយបែកកង់លើតទៀតតតាមទៀតតទៀតអត់តឈឺទេគ្រាន់តែក្រហមតមកវិញតទៀតបាទប្រាប់ថាតទៀតមកតមែនអត់តគឺតហើយតពីចំហៀងម្ដងឆ្វេងដរិចមកឆ្វេងសោយស្ដាំអអាអត់ខាងក្រោមសងវិញតែងតែងអីយ៉ាអីយយអីយយខ្លាញ់អង្គុយឥឡូវហើយអត់តទៀតអីមកឆ្វេងមកវិញរំចង់ថាឈឺទេអើចូលវាយកែងអការពារចនិចអាខាងក្រោមជើងស្ដាំតែងតែងក្លាពីកទៅរឹតក្រំមកឆ្វេងតតខាងក្រោមមកវិញហើយកផ្លូវធំដូចគ្នាអរំចង់រំចង់រំចង់រុញសិនបាត់ពួតទឹកតឆ្វេងសែងតែងរំចង់កាត់ខាងក្រោមអីយ៉ាប្រាប់ឲ្យតទៀតហើយអាថយទៅឥឡូវហើយធាក់ឲ្យថយសិនធាក់ទូបតទៀតអាតទៅខាងក្រោមសងមកវិញចូលចិត្តចាក់តង់ដូចគ្នាធាក់ឆ្វេងទូបសិនរំចង់ចូលធាក់ស្ដាំតឆ្វេងម្នាក់មួយជើងតមួយទៀតចេញផុតប្រើជើងច្រើនមែនតើចូលវាយកែងឆ្វេងអត់សែងនេះបើកមុខអអត់ធាក់ឲ្យថយគ្រាន់តែធាក់ក៏បាយទឹកដែរអូយចូលឲ្យជ្រុងណាចេះទុំសិនធាក់ស្ដាំប្រយ័ត្នដូចគ្នាខ្លាំងប៉ះខ្លាំងបាទបត់ឆ្វេងសែងដែងរំចង់ចូលចូលយកទប់ខាងក្រោមកន្លែងចាស់បាទគឺជើងខាងស្ដាំតបពីខាងក្រោមដូចគ្នាបាទព្យាយាមចាក់ពីខាងក្រោមតែងក៏ប្រយ័ត្នរំចង់ក៏ប្រយ័ត្នដែររំអាមួយចំទឹកបាទចាប់ទឹកទី3បានមួយជើងដែរចង់ព្យាយាមចាក់ទៅខាងក្រោមទៅកាន់កីឡាករថៃធីរពងសែងដែងបាទកន្លែងនេះគឺចលោពីលើប៉ុន្តែកម្មពីខាងក្រោមទៀតបាទមុខរៀងភ្ញោឈឺតិចតិចដែរមិនមែនថាអត់ឈឺទេហើយតតមួយសាទៀតចំកជើងអទៅលើកនេះតតមួយទៀតសុំតសើជើងរបស់កីឡាករសែងដែងហាក់បីដូចជាមិនមានអីទេគ្រាន់តែក្រហមយើងងាកទៅមើលវ៉នវីវ៉ាវិញអូបាទចង្អុលមកថៃនេះលេខថាត្រៀមជួបគ្នាទឹកបាទគូទី6គូអន្តរជាតិចាសសូមអរគុណបាកាបាកាជំនួយស្មារតីក្នុងការបើកបរនិងការធ្វើដំណើរគ្រប់កលៈទេសៈបាកាលើពីភេរជ្ជៈបើកម្លាំងចាសសូមអរគុណ EasyCom EasyCom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនិងធំជាងគេបង្អស់នៅកម្ពុជាគូកែរំចង់ជាមួយនឹងសែងដែងសម្រុកគ្នាតាំងពីទឹកទី1ដល់ទឹកទី3ឥឡូវនេះចូលទឹកទី4ហើយបាទការរំចង់អ្នកណាមិនស្គាល់ថាកីឡាករល្បីមែនតែនបាទអ្នកខ្លាំងមួយចំនួនការរំចង់បង្ក្រាបអស់ហើយហើយសប្តាហ៍ថ្ងៃនេះក៏មានខ្សែក្រវ៉ាត់ទាំងក្នុងស្រុកនិងក្រៅស្រុកទៀតគូអន្តរជាតិ5ទឹកទី 4 round 4 បាទទស្សនាការប្រកួតចូលដល់ទឹកទី4ហើយបង្គោលក្រហមមកពីថៃគឺធីរពងសែងដែងបង្គោលខៀវកែរំចង់ញាក់ស្ដាំមួយឡស្ដាំសែងដែងទាត់ឆ្វេងចង់រងទាត់ស្ដាំមាត់ក្លៃចាស់គឺខាងក្រោមញាក់ឆ្វេងសិនទាត់ឆ្វេងដោយសែងដែងចង់ចូលសែងដែងរៀងថយទាត់ឆ្វេងទាត់ស្ដាំមកវិញកិច្ចផតបាទកិច្ចរហ័សអកេះស្ដាំបន្តិចកេះស្ដាំទៅឆ្វេងបាទអ្នកទាំងពីរគឺរੂដៃឆ្វេងដូចគ្នាអលោឆ្វេងម្ដងបាទសាច់គឺហាក់ប្រហែលគ្នាទេបាទចាប់ជើងរវាធាក់ទៅពោះទឹកអត់ត្រូវតោទិទាត់ឆ្វេងដោយសែងដែងរំចង់ចូលចូលចូលអត់អីទេចូលពីឆោតទាត់ឆ្វេងកិច្ចផុតទៀតទាត់ឆ្វេងមកវិញបាត់តាមអត់ត្រូវទេបាទដាក់មុខឲ្យវាយបន្តិចញល់តាមសិនធាក់ឆ្វេងអត់ទាត់ឆ្វេងទៅវិញដែងដែងរំចង់ដល់ចូលដល់ដៃស្ដាំអអកែឆ្វេងទាត់ស្ដាំរំចង់ថយទប់ម្ដងបាទចំណេញបន្ទុះទប់បែងផ្ដួលមិនមានបញ្ហាលក្ខណៈបែងបាទក្លោឆ្វេងអ្នកស្ដាំទប់អ្នកស្ដាំទប់ភាសាទៀតអ្នកឆ្វេងមកវិញអ្នកស្ដាំមករមមុខអាទាត់ពីខាងក្រោមរំចង់ទាត់ពីខាងក្រោមសងទៅវិញបាទតែដឹងថាអូយឈឺអត់អីទេបាទចលោស្ដាំចលោឆ្វេងទៅវិញបាទចាប់តាមរៀងតម្លាក់បន្តិចហើយទាត់ឆ្វេងទាត់ស្ដាំបាទមុំដូចគ្នាបាទក្រាស់ក្រាស់អត់ទាត់មកជើងស្ដាំជើងទប់ទៀតបាទរហ័សណាស់ចង់រៀងថយវិញពីព្រោះបបុកចូលពេកអាចនឹងគ្រោះថ្នាក់បាទទៅខ្លះថយខ្លះគឺជាយុទ្ធសាស្ត្រដ៏ល្អមួយបាទខ្ញុំចង់ប្រាប់ថាប៉ះត្រឡោកហើយអត់ញល់ស្ដាំធាក់ថយទាត់ឆ្វេងរំចង់ចូលតែដឹងធាក់ទប់អត់ធាក់ស្ដាំទៅវិញទាត់ស្ដាំបាត់ឆ្វេងស្ដាំឆ្វេងអូយបាទក៏រហ័សដូចគ្នាដែរឆ្វេងស្ដាំទាត់ស្ដាំដែរដេកដេកមុខមកតាមក្រនបើបាទបងក្រនបើមិនក៏ល្បីមែនតើហើយការរំចង់បាទប៉ុន្តែបើគិតពីអាយុវិញគឺសែងដែងបង10ឆ្នាំឯណោះដល់ចប់ទឹកទី4មានវត្តកែចង់មានវត្តហើយអាចដល់ពលមុនបាទគឺរង្វាន់ jackpot ឧបត្ថម្ភកីឡាករកែរំចង់200,000រៀលចាសសូមអរគុណតែសែងដែងមកឆ្វេងស្ដាំទាត់ឆ្វេងមួយទៀតទោះបីជាយ៉ាងណារំចង់រងបានគ្រប់ក្បាច់លោកស្រីកញ្ញាទីមេត្រីរូបអបសាទរកម្ពុជាប្រដាល់អាស៊ាន2ចាសសូមអរគុណបុរីវិមានភ្នំពេញមានលក់ភូមិគ្រឹះប្រណិតវិឡាសុផារាវិឡាភ្លោះនិងផ្ទះល្វែងសម្រាប់ឱកាសពិសេសនេះបុរីវិមានភ្នំពេញផ្ដល់ជូនពិសេស3យ៉ាងបញ្ចុះតម្លៃរហូតដល់ទៅ 10% កក់ប្រាក់មុនត្រឹមតែ 5% អត្រាការប្រាក់ 0% បុរីវិមានភ្នំពេញគឺជាគម្រោងអភិវឌ្ឍលំនៅឋានរបស់ក្រុមហ៊ុនលីហួរគ្រុបដែលមានអាសយដ្ឋានតាមផ្លូវជាសភារាធ្វើដំណើរប្រហែលជា5នាទីពីរង្វង់7 6 6 7 608ឬ097 75 75 957បុរីវិមានភ្នំពេញលំនៅឋាននៃសុភមង្គលបាទចូលដល់ទឹកចុងក្រោយហើយ ក៏ធ្វើការរាក់ទាក់មុននឹងប្រកួតផងដែរបាទទឹកដាច់ប្រត់រវាងកៅរំចង់ជាមួយនឹងសែងដែងទាត់ឆ្វេងបាទកម្លាំងនៅតែរហ័សដូចគ្នាវិញ5ទឹកហាក់បីដូចជាមិនស្របទេបាទបែកទឹកចាយទៅវិញទៅមកដោយការទាត់ធាក់ស្ដាំទាត់ឆ្វេងមកវិញមាត់ឆ្វេងមាត់ស្ដាំអត់ទាត់ស្ដាំទាត់ឆ្វេងរំចង់ចាប់ជើងចុកបែកបែកយកឆ្វេងអូអូពុកកញ្ជ្រោលហើយសែងដែងរំចង់ក៏ពុកកញ្ជ្រោលដូចគ្នាឆ្វេងស្ដាំបែកទឹកចាយអីចាស់រយចុងធាក់ស្ដាំអូយបាទសឹងតែមិនទាន់មាត់ស្ដាំមាត់ឆ្វេងទៅវិញអូបាទអត់ជាអស្ចារ្យមែនតើឆ្វេងស្ដាំតាំងគុំជាប់មិនធម្មតាទេទាត់ទៅខាងក្រោមពេលវេលាដល់បាន1នាទីហើយដល់រៀងស្ងប់អារម្មណ៍តិចបាទមុននេះពុកកញ្ជ្រោលមែនតើអឆោតលើទាត់ទៅខាងក្រោមសែងដែងថយទាត់ឆ្វេងរំចង់បុកឲ្យសែងដែងទាត់អីចាស់អីចាស់ចាស់ចាស់សោស្ដាំទាត់ឆ្វេងអូបាទធន់ល្អមែនតែបើមើលច្រមុះសែងដែងដូចជាមានស្នាមក្រហមតិចតិចដឹងតែឈាមឬក៏យកក្រែមទៅលាបច្រមុះដែរទេអត់ទាត់ពីខាងក្រោមឆ្វេងស្ដាំរបស់កៅរំចង់ទាត់ឆ្វេងរំចង់ដើរចូលវិញចូលទាត់មួយជើងស្ដាំវាយបដាដៃជូតច្រមុះបដាចលោឆ្វេងដាក់បន្ថែមឲ្យហូរកាន់តែខ្លាំងអូបាទកាប់មកបន្ថៅតិចផុតទាត់ឆ្វេងមកវិញមាត់ឆ្វេងមាត់ស្ដាំអូអស្ចារ្យណាស់ឆ្វេងស្ដាំអចលោស្ដាំមួយទៀតទឹកទី5នេះរំចង់ក្រមមែនទែនទាត់ស្ដាំទាត់មកវិញទាត់មួយទៀតបាទកាន់តែចូលកាន់តែត្រូវអកែងបុកណូទាត់ស្ដាំដោយសែងដាងលេងកាន់តែញាប់កាយវិការកាន់តែញាប់បាទអីយ៉ាឆមើលមុខសុំប៉ះដៃមួយមិត្តភាពទេបាទអឆទៀតរំចង់ឆសែងដាងធាក់ទុំបាច់បាទចុងទឹកក៏រៀងស្ងប់អារម្មណ៍តិចដែរប៉ុន្តែការរំចង់ពុកកញ្ជ្រោលសែងដាងថយទម្លាក់ដៃហើយញល់ស្ដាំមួយរំចង់បាទតែនេះចាប់តាមទម្លាក់ដៃដល់ដើមធំធំអារម្មណ៍តិចតិចពេលនេះក៏ដល់ហើយចាំស្នូជួងអីចាំបាត់ដៃស្ដាំទាត់មកវិញមុននឹងចប់ទឹកទី5ទាន់មានគូណាស្លាប់ទេបាទរំចង់មានមោទនភាពប៉ុន្តែទោះបីជាយ៉ាងណាពិន្ទុក៏មិនទាន់ដឹងច្បាស់ដែររងចាំការបូកសរុបពិន្ទុពីចៅក្រមទាំង5រូបដែលជាអ្នកផ្ដល់ពិន្ទុប្រកបជូនការប្រកួតគូអន្តរជាតិទី5រវាងការរំចង់ជាមួយនឹងធីរពងសែងដែងយើងទៅទស្សនាមើលរូបភាពយឺតមកដៃគល់កកសែងដែងនឹងផ្អៀងមុខបាទហើយរឿងតម្លាក់ដៃអោនមុខទៅតែឆោទេការរំចង់ក៏ដឹងដែរចូលមិនស្រួលនឹងចាញ់បោកសែងដែងបាទគូក្រោយចូលដល់គូឯកហើយវ៉នវីវ៉ាប៉ះជាមួយនឹងថានីឡេកប៉ុន្តែអ៊ុតមើលការប្រកួតគូអន្តរជាតិទី5នេះសិនទស្សនារូបភាពយឺតមួយសារទៀតដែលជាការសម្រុករបស់កែរំចង់កន្លែងនេះគឺសែងដែងធាក់រំចង់សែងដែងក៏សរសើរដែរការគុំរបស់សែងដែងពិតជាណែនល្អបាទយើងមើលរូបភាពពីក្រោយខ្នងកន្លែងនេះគឺសោយហើយដល់រិចឆ្វេងសឹងតែប្រេះឃុំមួយសារដែរ នៅក្នុងពេលនេះខ្ញុំបាទសូមសេចក្តីអនុញ្ញាតសូមគោរពអញ្ជើញលោកម៉ាសេរីបាទផ្ដល់កិត្តិយសដើម្បីប្រគល់ពាន ជូនទៅដល់កីឡាករដែលបានទទួលជ័យជំនះនិងសូមគោរពអញ្ជើញលោកលឹមខុនស្រុនអគ្គនាយករងនៃស្ថានីយទូរទស្សន៍ CTN នាំនៅថវិកាដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងលោកជំទាវគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនសូមគោរពអញ្ជើញបាទ Ladies and gentlemen, to present the winner's trophy, please welcome into the ring from CTN, Mr. Mas Saray. And on behalf of the Prime Minister of Cambodia, Samdech Akka Moha Senapati Techo Hun Sen, Mr. Lim Kun Srun, the Deputy General Manager of CTN. សុទ្ធតែអ្នកធ្លាប់ពាក់ខ្សែក្រវ៉ាត់នៅលើទូរទស្សន៍ CTN ឆាំរ៉ែមង្គលក្រហមមកពីក្លឹបប្រដាល់ប្រខណ្ឌរាជនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសយួរសំអល់មកពីក្លឹបប្រដាល់ក្លៀងមឿងកីឡាខេត្តពោធិ៍សាត់ប្រកុលខៀវធ្លាប់ពាក់ខ្សែក្រវ៉ាត់នៅ CTN គាត់ថាពាក់នៅក្នុងឈុតផ្សេងផ្សេងគ្នាអញ្ចឹងរាប់ទុកថាជាជើងឯកប៉ះជើងឯកផងចាក់ឆ្វេងចាក់ស្ដាំទៀតតែយួរសំអល់មានបទពិសោធន៍ត្រង់ថាផ្នែកចាប់កាច់ទេបើថាចាប់កាច់យួរសំអល់ជំនាញកាច់ក្លេព្រោះធ្លាប់ជាអ្នកវាយកម្ពុជាអ្នកប្រយុទ្ធបែប MMA តែចាំរ៉ែមមិនធម្មតារទះជើងរបស់គេវាយមិនចេះថយមិនទេបាទចាំរ៉ែមធាក់មួយជើងអាលាស់ជើងចេញសុតមួយជើងទៀតយកដៃរងឆ្វេងស្ដាំវាថែមពីរដៃពីយួរសំអល់ជង្គង់ឡើងឡើងជង្គង់ចាប់ជាលើកដំបូងក្នុងទឹកទី1អត់ទាន់បាន1នាទីទេជង្គង់ចាំរ៉ែមតិចតិចគោះបាទគោះចង់ដឹងថាតើពោះគឺអាចប្រឹងមាំដល់កម្រិតណាពិតណាថាពិតមាំអ្នកបដាល់គឺត្រូវតែហាត់ពោះឲ្យមាំបើមិនចឹងទេសៀតអាចនឹងឆ្អល់អធិស្ឋានធាក់ប៉ះត្រឡោកពីឆាំរ៉ែមធាក់ឆ្នាំទៅវិញពីយួរសំអល់ទាត់ឆ្វេងសិស្សក្លឹបឃ្លាំងមឿងយួរសំអល់រកទុកថាជាអ្នកដែលលេចធ្លោជាងគេបាទក៏មកមានជ័យវណ្ណៈមានជ័យស៊ីណេតយេស្ដាំជាជើងម្រងទាត់ទៅវិញមានអ្នកបដាល់ម្នាក់ដែលល្បីល្បាញមកទិសប្ងៃដែលថ្នាលចេញពីក្លឹបឃ្លាំងមឿងទៅគឺសេនមុនថេនតែសេនមុនថេនបច្ចុប្បន្ននេះគឺជាកីឡាកររបស់សមាគមកីឡាបដាល់ក្រសួងមហាផ្ទៃរបស់លោកគ្រូមាសសុគ្រីតែពីដើមឡើយគឺគាត់ដោះដើរចេញពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ទៅបោះជង្គង់ឆ្វេងពីយូសំអល់ជង្គង់ទល់ជាប់ហើយមួយមួយក្រឆ្វេងទឹកស្ដាំទៅវិញពីឆាំរ៉ែមបេះគុំដល់មុខបេះម្ដាទៀតពីយុទ្ធសំអល់បេះម្រងដល់ទៀតតែឆាំរ៉ែមដូចជាអត់មានជាខ្លាចភ័យបារម្ភអីទេមកដំណើរព្រោះដឹងថាការបេះគុំដល់នេះគឺដល់បានស្រាលលោកគៀរុញទៅមុខ25វិនាទីចុងក្រោយទឹកទី1លោកទេសរិនបំបែកចេញវ័យផ្ដាល់ឡើងចង់10ឆ្នាំម្នាក់ហើយបើទៅប៉ះគ្នាគឺទៅមានដែរបើមានរិចស្ដាំស្ដាំទឹកជើងក្រោមលុះទៅតាផ្លាច់ចូលឯងទឹកជើងក្រោមវិញពីឆាំរ៉ែមទឹកថែមមួយទៀតសងមួយជើងទៅមួយជើងទៀតរបស់ឆាំរ៉ែមលូកលើទឹកក្រោមពីយួរសំអល់វិញបេះលើទឹកក្រោមទៀតជាយួរសំអល់ការជួបគ្នាជាលើកដំបូងក្នុងនាមជាអ្នកបដាល់ជើងឈ្នះឈ្នះនៅរ៉ាណាចិនឬក៏ចិនរាក្នុងទឹកទី2ឯងយួរសំអល់បៃចុងក្រោយលើសង្វៀន CTN គឺស្មើបន្ទុជាមួយសុកសវណ្ណតត់រៀងខ្លួនយួរសំអល់ចូលចិត្តប្រើឆ្វេងបោះជង្គង់ស្ដាំជង្គង់កាត់ទៅវិញរលាស់ទៅរលាស់មកក៏អញ្ញាកដាគឺថាកើតទេបំបែកគ្នាចេញតត់ស្ដាំហើយក៏តត់ស្ដាំទៀតហើយក៏ធាក់ឆ្វេងទៅយួរសំអល់តែពេលខានជួបមិនដែលជួបគ្នាអញ្ចឹងទៅក៏មើលទៅរៀងញើតញើតគ្នារៀងខ្លួនតែបើជាហាត់ហាត់ពេញហើយបាទការប្រកួតបែបអន្តរជាតិអ្នកទាំងពីរក៏ធ្លាប់ឆ្លងកាត់ច្រើនដែរអញ្ចឹងលើកនេះខ្លាំងប៉ះខ្លាំងបាត់កែងកិច្ចផុតជាចាក់ជង្គង់ពីយួរសំអល់ជង្គង់ទៅវិញជង្គង់សំអល់អ្នកកណ្ដាលបំបែកបន្តទៀតកន្លងផុតទៅ1នាទីក្នុងទឹកទី2ឆ្វេងស្ដាំទឹកឆ្វេងទឹកមកជើងសងវិញវ៉ាវបងសណាញ់ឡើយមាត់ទល់ដៃទល់ដៃទឹកស្ដាំឡើយមាត់ភាសាទៀតវាស្ដាំម្ដាយពីយួរសំអល់ជាកកបានតម្រេតដល់នឹងតែសង្វៀន អឺមិនប្រមាទប់ទល់ទេអញ្ញាកណ្ដាលក៏បបែកសើយស្ដាំវត្តស្ដាំទៀតពីយូសម្អល់ចាំរ៉ែមតាមទាត់លោកឯងលោកមិនត្រូវជង្គង់រៀងខ្លួនបកែចាក់ក៏បកែរងដែរយូសម្អល់នេះបន្តការប្រកួតមុនយូសម្អល់ចេញមុនហើយបានពីរដៃទៅលើមុខចាំរ៉ែមដល់ចូលម្ដៃថែមទៀតពីយូសម្អល់បោះកែងជង្គង់កាត់លោកទេសរិនបបែកជាបន្តលោកទេសរិនបបែកទាញមកប្រកួតនៅកណ្ដាលបាទពុតស្ដាំទុតឆ្វេងពីស្ទារបស់យូសម្អល់បុតកែងឆ្វេងនេះចាប់ដើមបញ្ជុះឲ្យចាំរ៉ែមកាចជាមុនហើយជង្គង់ទៀតរបស់យូសម្អល់អើយអូយមកជង្គង់ថែមទៀតអាញាកណ្ដាលបំបែកអត់ចង់ស្ដាប់អាញាកណ្ដាលចូលចាំរ៉ែមដល់ពេលត្រូវច្រើនមកយូសម្អល់នៅតែចូលយើងទុតឆ្វេងពីយូសម្អល់បាត់កែងឆ្វេងចំចុងទៅមកវ៉ាវអត់បែកទេតែចំជង្គង់រៀងខ្លួនចាំរ៉ែមអត់ស្រួលទេណាឲ្យតែបែបនេះអាចស្លាប់ទៅដល់យូសម្អល់គួរត្រឡប់ដើរចូលតែយូសម្អល់បកែវាយកាត់ទុតស្ដាំមួយជើងចូលក្លៀកចាប់ចាប់អត់បានចាប់អត់បានបែកខ្លួនចេញទៅសិនក៏មិនអែមដែរយូសម្អល់ចាំរ៉ែមនៅតែដើរចូលទៅចុងទឹកទី2នេះទល់ដៃគ្នាបំរុងបត់កែងទើសដៃហើយទើសដៃហើយលាស់ដៃមកវិញប្រើជង្គង់វិញម្ដងប្រើជង្គង់អោបគ្នាស្និទ្ធទៅហើយអាញាកណ្ដាលបំបែកចុងទឹកទី2ទល់ដៃមកតាទៀតឆាំរ៉ែមទុតមួយជើងសងមួយជើងមកវិញបត់កែងពីឆាំរ៉ែមគល់កករុះមកកែងទៀតអាយយនួលខ្ពងចាប់ត្រូវទៅនេះគឺនៅខ្យល់នៅខ្យល់រុះវត្តមកកែងនេះឈូសថែមមួយទៀតអូយ8ចាំឲ្យអាយុសម្អល់9ងើបឡើងងើបឡើងកំពុងតែតេះតាកំពុងតេះតាអូ10ទៅហើយស្ដាយមែនទែនយូសម្អល់មិនទាន់ដឹងខ្លួនផងយើងមកមើលនេះមួយវិនាទីចុងក្រោយទប់មកជើងចាប់ជើងជាប់ហើយក៏កែងទៅភឺកែងភឺហើយជួងគប់ចាប់ក៏ញុកមកកែងទៀតចំធៀមដួលទៅក្រែងតែម្ដងអូយគួរសោកស្ដាយមែនទែនយូសម្អល់បាទពីរកែងក្នុងរយៈពេលមួយវិនាទីចុងក្រោយរបស់ឆាំរ៉ែមធ្វើយូសម្អល់បាត់បង់ស្មារតីឈឹងលោកអាញាកណ្ដាលនឹងចៅក្រមកំពុងតែពិភាក្សាគ្នាថាតើលទ្ធផលទៅយ៉ាងណាព្រោះយូសម្អល់ងើបមិនរួចស្របពេលដែលជួងបានគោះបានលើបញ្ចប់ទឹកនេះកន្លែងនេះដែលជាផលវិបាករបស់គណៈកម្មការដើម្បីធ្វើការសម្រេចបន្តិចបាទយើងមកមើលកន្លែងនេះអត់ទាន់គោះជួងទេកន្លែងអត់ទាន់គោះជួងទេចូលមកជើងក៏អត់ទាន់គោះជួងដែរទុតសងក៏មិនទាន់គោះជួងដែរដល់ពេលបុកកែងភឺជួងគោះចប់មើងដល់ពេលមើងអញ្ចឹងញ៉ាច់មួយទៀតទៅព្រោះអត់ទាន់ប្រឡែងចេញពីគ្នាញ៉ាកណ្ដាលអត់ទាន់ស្ទុះទៅចាប់ផងគេនេះនៅមកខ្យល់បាទមកខ្យល់ហ្នឹងសល់មួយស្នៀតទៀតបាត់អស់ចាំមើលតិចទៀតសិនក៏អញ្ញាកណ្ដាលលោកទេសរុនកំពុងតែប្រមូលក្រដាសបន្ទូពីចៅក្រមសិនបាទចៅក្រមនៅក្នុងគូនេះមានលោកស៊ិនមុនធឿនលោកម៉ងស៊ីថនលោកអុកប៊ូលោកនៅភេងនិងលោកប៉ាវកឹមអានការជួបគ្នាលើកដំបូងបានត្រឹមតែ2ទឹកបាទត្រឹមតែ2ទឹកយូសម្អល់ទៅដឹងខ្លួនទេតែយូសម្អល់នឹងអង្គុយនៅចំហៀងសិនរងចាំមើលថាតើលទ្ធផលនេះបានទៅលើអ្នកណាខណៈដែលចាំរ៉ែមិនទាន់សម្រេចចិត្តចេញពីសង្វៀនទេបាទលទ្ធផលបានស្ដែងចេញហើយគឺបង្គោលក្រហមផ្លូវការគឺឈ្នះបង្គោលគៀសុទ្ធតែអ្នកធ្លាប់ពាក់ខ្សែក្រវ៉ាត់នៅលើទូរទស្សន៍ CTN ឆាំរ៉ែមង្គលក្រហមមកពីក្លឹបប្រដាល់ប្រខាន់រាជនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសយួរសម្អល់មកពីក្លឹបប្រដាល់ក្លឹងមឿងកីឡាខេត្តពោធិ៍សាត់ប្រកុលខៀវធ្លាប់ពាក់ខ្សែក្រវ៉ាត់នៅ CTN គាត់ថាពាក់នៅក្នុងឈុតផ្សេងផ្សេងគ្នាចឹងរាប់ទុកថាជាជើងឯកប៉ះជើងឯកផងចាក់ឆ្វេងចាក់ស្ដាំទៀតតែយួរសម្អល់មានបទពិសោធន៍ត្រង់ថាផ្នែកចាប់កាច់ទេបើថាចាប់កាច់យួរសម្អល់ជំនាញកាច់ក្លេព្រោះធ្លាប់ជាអ្នកវាយកម្ពូលអ្នកប្រយុទ្ធបែប MMA តែចាំរ៉ែមមិនធម្មតារទះជើងរបស់គេវាយមិនចេះថយអីទេបាទចាំរ៉ែមធាក់មួយជើងអាលាស់ជើងចេញទុតមួយជើងទៀតយកដៃរងឆ្វេងស្ដាំវាថែមពីដៃពីយួរសម្អល់ជង្គង់ឡើងឡើងជង្គង់ចាប់ជាលើដំបូងក្នុងទឹកទី1អត់ទាន់បានមួយនាទីទេជង្គង់ចាំរ៉ែមតិចតិចគោះបាទគោះចង់ដឹងថាតើពោះគឺអាចប្រឹងមាំដល់កម្រិតណាប៉ុន្តែថាពិតមាំបើមិនចឹងទេទៀតដល់គឺត្រូវអាចឆ្អល់អធិស្ឋានធាក់ប៉ះត្រឡោកពីឆាំរ៉ែម ចាក់ស្ដាំទៅវិញយកសម្អល់ទាត់ឆ្វេងសិស្សក្លឹបឃ្លាំងមឿងយកសម្អល់រត់ទៅថាជាអ្នកដែលលេចធ្លោជាងគេបាទតមកមានជ័យវណ្ណៈមានជ័យស៊ីណេតយេស្ដាំជាជើងប្រងទាត់ទៅវិញមានអ្នកបដាល់ម្នាក់ដែលល្បីល្បាញមកធ្វើសប្ងៃដែលថ្នាលចេញពីក្លឹបឃ្លាំងមឿងទៅគឺសេនមុនថេនតែសេនមុនថេនបច្ចុប្បន្ននេះគឺជាកីឡាកររបស់សមាគមកីឡាបដាល់ក្រសួងមហាផ្ទៃរបស់លោកគ្រូមាសសុគ្រីតែពីដើមឡើយគឺគាត់ដោះដើរចេញពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ទៅបោះជង្គង់ឆ្វេងពីយោសម្អល់ជង្គង់ទល់ជាប់ហើយមួយមួយក្រឆ្វេងទឹកស្ដាំទៅវិញពីឆាំរ៉ែមបេះគុំដល់មុខបេះម្ដាលទៀតពីយោសម្អល់បេះម្រងដល់ទៀតតែឆាំរ៉ែមដូចជាអត់មានជាខ្លាចភ័យបារម្ភអីទេបាទមកដំណើរព្រោះដឹងថាការបេះគុំដល់នេះគឺដល់បានស្រាលចូលគៀរុញទៅមុខ25វិនាទីយកក្រោយទឹកទី1លោកទេសរិនបំបែកទិញវ័យផ្ដាល់ឡើងចង់10ឆ្នាំម្នាក់ហើយបាទទៅប៉ះគ្នាគឺទៅមានដែរបាទមានក្រេចស្ដាំស្ដាំទឹកជើងក្រោមលឺសូរតាផ្លាច់ចូលឯងទឹកជើងក្រោមវិញពីឆាំរ៉ែមទឹកថែមមួយទៀតសងមួយជើងទៅមួយជើងទៀតរបស់ឆាំរ៉ែមលូកលើទឹកក្រោមពីយុសម្អាល់វិញបេះលើទឹកក្រោមទៀតជាយុសម្អាល់ការជួបគ្នាជាលើកដំបូងក្នុងនាមជាអ្នកបដាល់ជើងចាស់ដូចគ្នាឆាំរ៉ែមប្រកួតចុងក្រោយនៅ CPN គឺឈ្នះនៅរ៉ាណាចិនឬក៏ចិនរ៉ាក្នុងទឹកទី2ឯងក៏សម្អាល់ໄຟចុងក្រោយលើសង្វៀន CPN គឺស្មើបន្ទុជាមួយសុកសវណ្ណតត់រៀងខ្លួនគឺសម្អាល់ជួយចិត្តប្រោយឆ្វេងបោះជង្គង់ស្ដាំជង្គង់កាត់ទៅវិញរលាស់ទៅរលាស់មកក៏អញ្ញាកដាគឺថាកើតទេបំបែកគ្នាចេញតត់ស្ដាំឯក៏តត់ស្ដាំទៀតឯក៏ធាក់ឆ្វេងទៅយកសម្អាល់តែពេលខានជួបមិនដែលជួបគ្នាអញ្ចឹងទៅក៏មើលទៅរៀងញើតញើតគ្នារៀងខ្លួនតែវិញជាហាត់ហាត់ពេញហើយបាទឯការប្រកួតបែបអន្តរជាតិអ្នកទាំងពីរក៏ធ្លាប់ឆ្លងកាត់ច្រើនដែរអញ្ចឹងលើកនេះខ្លាំងប៉ះខ្លាំងបាត់កែងកិច្ចផុតជាចាក់ជង្គង់ពីយកសម្អាល់ជង្គង់ទៅវិញជង្គង់សម្អាល់ញ៉ាកណាលបំបែកបន្តទៀតកន្លងផុតទៅ1នាទីក្នុងទឹកទី2ឆ្វេងស្ដាំទឹកឆ្វេងទឹកមកជើងសវិញវ៉ាវបងតំណាញ់ឡើយមួយទឹកស្ដាំឡើយវត្តភាសាទៀតវាស្ដាំដៃយកសម្អល់ជាងកបានតម្រេតដល់នឹងតែសង្វៀនអឺមិនប្រមាទប់ទល់ទេអញ្ញាកណាក៏បបែកសើយស្ដាំវត្តស្ដាំទៀតទៅយកសម្អល់ចាំរែមតាមទាត់លូកែងលូកមិនត្រូវជង្គង់រៀងខ្លួនបកែចាក់ក៏បកែរងដែរយុទ្ធមាលនេះច្រើនអ្នកបញ្យុះគេមុនបន្តការប្រកួតយុទ្ធមាលចេញមុនហើយបាន2ដៃទៅលើមុខចាំរែមដល់ចូលម្ដៃតែទៀតពីយុទ្ធមាលបោះកែងជង្គង់កាត់លោកទេសរិនបបែកជាបន្តលោកទេសរិនបបែកទាញមកប្រកួតនៅកណ្ដាលបាទពុតដាំទឹកឆ្វេងពីស្លៀករបស់យុទ្ធមាលបត់កែងឆ្វេងនេះចាប់ផ្ដើមបញ្ជុះឲ្យឆាំរ៉ែមកាច់ជាមុនឲ្យជង្គង់ទៀតរបស់ជួសម្អល់អើយអូយមកជង្គង់ថែមទៀតអញ្ញាកដាលបំបែកអត់ចង់ស្ដាប់អញ្ញាកដាលចូលឆាំរ៉ែមដល់ពេលត្រូវច្រើនមកជួសម្អល់នៅតែចូលយើងទុតឆ្វេងពីជួសម្អល់បាត់កែងឆ្វេងចំចុងច្មោវ៉ាវអត់បែកទេតែចំជង្គង់រៀងខ្លួនឆាំរ៉ែមអត់ស្រួលទេណាឲ្យតែបែបនេះអាចត្រឡប់ទៅដល់ជួសម្អល់ព្រោះត្រឡប់ដើរចូលតែជួសម្អាល់បកែវាយកាត់ទុតស្ដាំមួយជើងចូលក្លៀកចាប់ចាប់អត់បានចាប់អត់បានបែកលួតចេញទីសិនក៏ចាំរ៉ែមនៅកណ្ដាលចូលនៅចុងទឹកទី2នេះទល់ដៃគ្នាបំរុងបត់កែងទើសដៃហើយទើសដៃហើយលាស់ដៃមកវិញប្រើជង្គង់វិញម្ដងប្រើជង្គង់អោបគ្នាស្និទ្ធទៅហើយញ៉ាកណ្ដាលបំបែកចុងទឹកទី2ទល់ដៃមកតាទៀតឆាំរ៉ែមទុតមួយជើងសងមួយជើងមកវិញបាត់កែងពីឆាំរ៉ែមគល់កករុះមកឯងទៀតអាយយនួលខ្ពងចាប់ទឹកពីរល្មមអញ្ញាកដាលរាប់សិនព្រោះមករាវទៅនេះគឺនៅខ្យល់បាទនៅខ្យល់វត្តមកកែងនេះឈូសថែមមួយទៀតអូយ8ចាំឲ្យអាយុសម្អល់ 9ងើបឡើងងើបឡើងកំពុងតែតេះតាកំពុងតេះតាអូ10ទៅហើយស្ដាយមែនទេយួសំអាល់មិនទាន់ដឹងខ្លួនផងយើងមកមើលនេះមួយវិនាទីចុងក្រោយទាត់មកជើងចាប់ជើងជាប់ហើយក៏កែងទៅភឺកែងភឺហើយជួងគប់ចាប់ក៏ញុកមកកែងទៀតចំធៀមដួលទៅក្រែងតែម្ដងអូយគួរសោកស្ដាយមែនទេយួសំអាល់បាទពីរកែងក្នុងរយៈពេលមួយវិនាទីចុងក្រោយរបស់ឆាំរ៉ែមធ្វើឲ្យយួសំអាល់បាត់បង់ស្មារតីឈឹងលោកអញ្ញាកដាលផលទៅយ៉ាងណាព្រោះយួសំអាល់ងើបរួចស្របពេលដែលជួងបានគោះបានលើបញ្ចប់ទឹកនេះកន្លែងនេះដែលជាផលវិបាករបស់គណៈកម្មការដើម្បីធ្វើការសម្រេចបន្តិចបាទយើងមកមើលកន្លែងនេះអត់ទាន់គោះជួងទេកន្លែងអត់ទាន់គោះជួងទេចូលមកជើងក៏អត់ទាន់គោះជួងដែរទាត់សងក៏មិនទាន់គោះជួងដែរដល់ពេលបុកកែងភឺជួងគោះចប់មើងដល់ពេលមើងអញ្ចឹងញ៉ាច់មួយទៀតទៅព្រោះអត់ទាន់ប្រឡែងចេញពីគ្នាញ៉ាកដាលអត់ទាន់ស្ទុះទៅចាប់ផងគេនេះនៅមកខ្យល់បាទមកខ្យល់ហ្នឹងសល់មួយស្នៀតទៀតបាត់អស់អឺចាំមើលតិចទៀតសិនក៏អញ្ញាកដាលលោកទេសរុនកំពុងតែប្រមូលក្រដាសបន្ទូពីចៅក្រមសិនបាទចៅក្រមនៅក្នុងគូនេះមានលោកស៊ិនមុនធឿនលោកម៉ងស៊ីថនលោកអុកប៊ូលោកនៅភេងនិងលោកប៉ាវកឹមអានការជួបគ្នាលើកដំបូងបានត្រឹមតែ2ទឹកបាទត្រឹមតែ2ទឹកយល់សំអល់ទៅដឹងខ្លួនទេតែយល់សំអល់នឹងអង្គុយនៅចំហៀងសិនរងចាំមើលថាតើលទ្ធផលនេះបានទៅលើអ្នកណាខណៈដែលចម្រើនមិនទាន់សម្រេចចិត្តចេញពីសង្វៀនទេបាទលទ្ធផលបានស្ដែងចេញហើយគឺបង្គោលក្រហមផ្លូវការគឺឈ្នះបង្គោល